្មោះកសិករបានពង្រឹងយក Vocational Skill Development Haki School ណាដូកក្លាស A ហាឌិនបកាយឡាក្លាសាខីយកជាងបុនផ្លាត់គីខណាបាត់គីសំឡាពូលេគីបឡាពេបស្គលឈីតេងណាម៉ាគីបាបុនគីដៅកាតណាត់ពូលេពុធីកសិករជាឡាក្លាអាជាងមុតបានពង្រឹងណោយាកា Vocational Skill Development ណាដូកក្លាស A ហាដូកក្លាស12ហាបក្រិនចាគិលាត់បថៃខបរឧណងអៃបួយកណាត់ពូលេពុធីឧបា HM ចាក់ផ្លាំងឧឡងបកាសរការទិឡាកលាវនរៈកតកណេគិជីងពិនកលាហាពកណាត់ពូលេពុធីកជាឡាក្នាំងបានអៃមិនព្រៀមយកគីតូគីខណាបាត់សម្លាពូលេគីបាពេបស្គលណោជីតេងឧបាឆាងផ្លាំងឧឡងបាហាពកកអ៊ីឌូកេសិនពូលីស៊ីកាសរការកាន់ពិនរងរុយកជីងពូលេវ៉ូកេសិនណលស្គីលឌីវេឡប់មេនកាបានស្ដងណាដូក្លាស H ហាដូក្លាស12គិនយោបានចាក់បានបិទហាជីបាបុនគីសាបាគីដុនក្នុងបាគិនឡាបានយកកម្មយុចាំឧបាឆាងផ្លៀងឧឡងរុបាលេងបាកវ៉ូកេសិនណលស្គីលឌីវេឡប់មេនឧណូឧណូឧសំឡានេកខណៈសំឡាគីបំឡាបានបតេងយ៉ាកាជីងពូលេឧនយោលុបាយ៉ាកាជីងហ៊ីកាយបានទិបិតហាកម្មបាផែរបាផែរបាត់ហាឌិនបាឧឡាឡាយ៉ាកាអេកសាមីនក្លាស10ឧនឡាបានយកកម្មណាមារបាឧឡាយោលុបាយ៉ាកាជីងហ៊ីកាយបានទិបិតហាពកស្គលកបោលេឧបាឆាងផ្លៀងឧឡាយាធុបាសៀនកត្រាត់ពូលេកាន់តាឆងវិសារហាកបាយាដេបាត់កាជីងឌូណាគីបាឡាយ៉ាកាអេកសាមីនក្លាស10ខ្នងបានទិបបាឡេឌូណាកាជីងឡាយអេកសាមីនបាត់គុំណូបានគិនទៀវយ៉ាកាត្រាត់ពូលេហាបារ៉ូគិលៀងហាបាក់លីហាតូកាសរការកាធមុនអេមបាត់ពិនឌូណូយ៉ាកាអេកសាមីនក្លាស10បាត់ក្លាស12ឧបាឆាងផ្លៀងឧឡងបាហាឌុមន្តាកាសរការចលាកំផឡាបានឈិមរៃហឡរកនេកផាំងកាបដនរុហពកណាសណលអ៊ីឌូកេសិនពូលីស៊ី NEP យ៉ាងកាសរការប្រេងឧឡងបាសៀនកាសរការចលាកតាចងបៀងហឡរកនេកា NEP គុំណូបានពន្ត្រីកម្មហពកកាចលាបាត់កាសរការកាន់ឈិមហ៊ីយ៉ាការៃកាបានមន្តយ៉ាគីគុនតំឡាពូលេកាចលាមិខាលាយ៉ា